ប្រយ័ត្នមានទោអត់ដឹងខ្លួនថ្ងៃសែនចិននៅភ្នំពេញហាមដុតផាវកំជ្រួចការហែកក្បួនផ្សេងៗដែលគ្មានការអនុញ្ញាតបងប្អូនជាទីគោរពរាប់អានការដុតផាវដុតកំជ្រួចគឺហាមដាច់ខាតហើយនៅរាជធានីភ្នំពេញបើសិនជាមានការដុតផាវដុតកំជ្រួចនឹងមានបញ្ហានឹងមានទោសដោយមិនដឹងខ្លួនតែម្ដងករណីហាមឃាត់ដែលសាលារាជធានីភ្នំពេញ ធ្វើការប្រកាសនៅពេលថ្មីថ្មីនេះដើម្បីជាការបញ្ជាក់ជូនទៅកាន់បងប្អូនដែលមានខ្សែស្រឡាយចិនខ្មែរកាត់ចិនឬក៏ចិនកាត់ខ្មែរដែលប្រារព្ធពិធីបុណ្យចូលឆ្នាំចិននៅក្នុងថ្ងៃទី31ថ្ងៃទី1ទី2ដែលនឹងកើតមានឡើងរដ្ឋបាលរាជធានីភ្នំពេញនៅរសៀលថ្ងៃទី25ខែមករាឆ្នាំ2022នេះបានចេញនូវសេចក្តីជូនដំណឹង ស្ដីអំពីការរៀបចំសន្តិសុខសុវត្ថិភាពសម្រាប់ធ្នាប់និងរបៀបរៀបរយសាធារណៈនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីចិននិងវៀតណាមនៅក្នុងនោះផងដែរខាងរដ្ឋបាលរាជធានីភ្នំពេញលោកបានបញ្ជាក់ឲ្យបានដឹងថាដើម្បីរក្សាបាននូវសន្តិសុខនិងសុវត្ថិភាពសម្រាប់ធ្នាប់និងរបៀបរៀបរយសាធារណៈនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីចិននិងវៀតណាម ដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី31ខែមករាឆ្នាំ2022ដល់ថ្ងៃទី3ខែកុម្ភៈឆ្នាំ2022ខាងមុខរដ្ឋបាលរាជធានីភ្នំពេញសូមធ្វើការណែនាំដល់មន្ត្រីអង្គភាពខណ្ឌសង្កាត់និងសមាគមក៏ដូចជាក្រុមហ៊ុនឯកជនអង្គការក្រៅរដ្ឋាភិបាលសាធារណជននៅក្នុងរាជធានីភ្នំពេញដូចតទៅនេះ 1. ដែលខានមិនអោយមានការដុតផាវបាញ់កំជ្រួចឬក៏បង្កសម្លេងផ្ទុះគ្រប់ប្រភេទនៅក្នុងឱកាសពិធីបុណ្យនេះនិងមិនអោយមានការលេងល្បែងស៊ីសងគ្រប់ប្រភេទការហែកក្បួនផ្សេងៗទាំងបែបសាសនាឬប្រពៃណីដែលគ្មានការអនុញ្ញាតទី2នៅគ្រប់កន្លែងកំសាន្តសប្បាយនានាគឺត្រូវអនុវត្តនៅវិធានការសុខាភិបាលនៅក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ ជាពិសេសមេរោគបំលែងខ្លួនថ្មីអូមីក្រុងនិងត្រូវរក្សាសន្តិសុខសុវត្ថិភាពសម្រាប់ធ្នាប់សាធារណៈសេចក្តីថ្លៃថ្នូរនិងត្រូវប្រុងប្រយ័ត្ននៅក្នុងការអុជទៀនធូបក្រដាសសែនភ្លើងចង្ក្រានឬក៏ចរន្តអគ្គិភ័យដែលអាចបង្កឲ្យមានគ្រោះថ្នាក់អគ្គិភ័យកើតមានឡើងជាយថាហេតុដោយការដោយឡែកការដុតក្រដាសសែនគឺត្រូវប្រើធុងដែកឬក៏ឆ្នាំងដីដើម្បីដុត ហាមដាច់ខាតមិនឲ្យដុតលើចិញ្ចើមផ្លូវឬក៏លើទ្រូងផ្លូវសាធារណៈជាដើមទី3ចាប់ពីពេលនេះតទៅអាជ្ញាធរមានសមត្ថកិច្ចគ្រប់ជាន់ថ្នាក់គឺត្រូវមានវិធានការឲ្យបានម៉ឺងម៉ាត់បំផុតកុំឲ្យមានការនាំផាវនាំកំជ្រួចអាវុធជាផ្ទុះគ្រប់ប្រភេទតាមច្រកចូលនៃរាជធានីភ្នំពេញត្រូវត្រួតពិនិត្យដោះហូតវត្ថុទាំងនេះ ដែលមានតាំងលក់នៅគ្រប់ទីកន្លែងនៅក្នុងរាជធានីភ្នំពេញទី4មន្ត្រីធម្មការនិងសាសនារាជធានីភ្នំពេញត្រូវអញ្ជើញបណ្ដាសមាគមចិននិងវៀតណាមដើម្បីធ្វើការផ្សព្វផ្សាយនៅខ្លឹមសារខាងលើឲ្យបានទូលំទូលាយនិងទី5រដ្ឋបាលខណ្ឌទាំង14គឺមន្ត្រី អង្គភាពជំនវិញរដ្ឋបាលរាជធានីភ្នំពេញត្រូវផ្សព្វផ្សាយណែនាំដល់មន្ត្រីរាជការនិងកងកម្លាំងក្រមអវ៉ាននិងប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានអនុវត្តតាមការណែនាំដោយខាងលើនេះនឹងឲ្យមានប្រសិទ្ធភាពទី6ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបញ្ជាការដ្ឋានកងរាជអាវុធហត្ថនៃរាជធានីភ្នំពេញនិងបញ្ជាការដ្ឋាន យុទ្ធភូមិភាពពិសេសគឺត្រូវចេញបទបញ្ជាឲ្យបានមើងម៉ាត់ដល់កងកម្លាំងរបស់ខ្លួនដើម្បីអនុវត្តឲ្យមានប្រសិទ្ធភាព 7. ជនណាបំពានទៅលើសេចក្តីណែនាំនេះឬក៏ប្រព្រឹត្តល្មើសបង្កឲ្យមានចលនានៅក្នុងសង្គមបាត់បង់សណ្ដាប់ធ្នាប់សន្តិសុខសុវត្ថិភាពនិងរបៀបរៀបរយសាធារណៈត្រូវទទួលខុសត្រូវនិងទទួលទោសតាមផ្លូវច្បាប់ជាធរមាន នេះគឺជារឿងមួយដែលបងប្អូនត្រូវចងចាំដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like